ប្រិយមិត្តជាទីមេត្រីយោងតាមតំណណីដែលរដ្ឋាភិបាលចិនបានប្រកាសឲ្យដឹងថានៅថ្ងៃឈប់សម្រាកទិវា1ឧសភាឆ្នាំនេះចំនួនអ្នកធ្វើទេសចរក្នុងស្រុកចិនសរុបគឺ295លាននាក់ណាកានឡាង 7.6% បើប្រៀបធៀបនឹងរយៈពេលដូចគ្នានាឆ្នាំមុនការចំណាយសរុបរបស់អ្នកទេសចរក្នុងស្រុកចិនមានចំនួន 16,690 លានយួនប្រាក់ចិនណាកានឡាង 12.7% បើប្រៀបធៀបនឹងរយៈពេលដូចគ្នានាឆ្នាំមុនក្នុងនោះការធ្វើទេសចរនៅតាមស្រុកនានាទទួលប្រជាប្រិយភាពយ៉ាងខ្លាំងទីក្រុងដែលទទួលការពេញនិយមបានដាក់ចេញគម្រោងទេសចរថ្មីដែលខ្លាយជាលក្ខណៈពិសេសថ្មីនៃការធ្វើទេសចរនៅថ្ងៃឈប់សម្រាកព្រមពេលជាមួយគ្នានេះទន្ទឹមនឹងការរៀបចំឡើងវិញនៃខ្សែផ្លូវហៅហៅការអនុវត្តវិធានការដែលផ្ដល់ភាពងាយស្រួលដល់ការចូលណៃនិងការកាន់ឡង់នៃប្រទេសដែលលើកឡើងទៅតការទៅវិញទៅមកទេសចរជាងចូលណៃរបស់ចិនបានស្ដារឡើងវិញយ៉ាងឆាប់រហ័សតាមតំណែងបង្ហាញឲ្យដឹងថាក្នុងអំឡុងពេលថ្ងៃឈប់សម្រាកទិវា1ឧសភាអ្នកទេសចរចិនបានទៅដើរលេងកម្សាន្តនៅទីក្រុងជាង1000នៅទូទាំងពិភពលោកដែលបានជំរុញដល់ការស្ដារឡើងវិញនៃការប្រើប្រាស់នៅតំបន់នានាទូទាំងពិភពលោកនៅពីក្រោយតំណែងដល់លេខធ្លោមួយចំនួនជាកិច្ចខិតខំប្រឹងប្រែងជាបន្តបន្ទាប់របស់ភាគីនានាចាប់ពីចូលឆ្នាំនេះមកចិនបានដាក់ចេញគោលនយោបាយមួយចំនួនសម្រាប់ជំរុញការប្រើប្រាស់ក្រសួងពាណិជ្ជកម្មចិនក៏បានកំណត់ឆ្នាំនេះថាជាឆ្នាំជំរុញការប្រើប្រាស់ដែរហើយបានរៀបចំសកម្មភាពបន្តមកសំជាច្រើនលើកប្រការនេះបានមកពេញតាមតម្រូវការខាងការប្រើប្រាស់របស់អ្នកផងអ្នកបួងដែលមានច្រើនបែបយ៉ាងនិងប្រកបដោយគុណភាពខ្ពស់ថែមទាំងក៏បានជំរុញកម្លាំងចលករផ្ទៃក្នុងនៃទីផ្សារប្រើប្រាស់របស់ចិនថែមកម្រិតទៀតតំណែងប្រើប្រាស់ជាច្រើនក្នុងអំឡុងពេលថ្ងៃឈប់សម្រាកទិវា1ឧសភាគឺលើសពីការបានប្រមាណណារបានមកហាញពីសក្តានុពលនិងកម្លាំងរយរវឹកនៃសេដ្ឋកិច្ចរបស់ចិនពេលថ្មីៗកន្លងទៅនេះក្រសួងអន្តរជាតិបាននាំគ្នាដំឡើងការប៉ាន់ប្រមាណចំពោះកំណែសេដ្ឋកិច្ចចិនពេញមួយឆ្នាំតាមការប៉ាន់ប្រមាណនៃធនាគារអភិវឌ្ឍអាស៊ីឲ្យដឹងថាចិននឹងរួមចំណាយកំណាន់ 46%នៃអង្គការសេដ្ឋកិច្ចដែលកំពុងអភិវឌ្ឍរបស់អាស៊ីពីឆ្នាំ2024ដល់ឆ្នាំ2025ទីភ្នាក់ងារសារព័ត៌មានប្រមបឹករបស់អាមេរិកបានព្យាករថាពីឆ្នាំ2024ដល់ឆ្នាំ2029ក្នុងសកម្មភាពសេដ្ឋកិច្ចបង្ការថ្មីនៅទូទាំងពិភពលោកអត្រារបស់ចិនប្រហែលជា 21%ពីការបំពេញទស្សនកិច្ចជាញឹកញយនៅប្រទេសចិនរបស់មន្ត្រីជាន់ខ្ពស់នៃសហគ្រាសពហុជាតិដល់ការនាំគ្នាទៅបង្កើតរោងចក្រថ្មីនៅប្រទេសចិនរបស់សហគ្រាសបរទេសប្រការទាំងនេះសើតែបញ្ជាក់ពីកម្លាំងតាក់ទាញនៃទីផ្សាររបស់ចិនក៏ដូចជាបញ្ជាក់ថាតំណែងទូតនៃសេដ្ឋកិច្ចចិនដែលមានភាពល្អប្រសើរនិងស្ថិរភាពក្នុងរយៈពេលយូរនឹងមិនកែប្រែឡើយ